ថ្ងៃនេះទូយ៉ាងណាក៏ខ្ញុំត្រូវចាក់ចេញដែរខាងក្រៅមានអង្គរៈច្រើនណាស់មានចាំយូរណាស់ទើបបានចូលមកដល់ទីនេះពេលនេះទុំគុំនាំពេលនេះរត់បងនាំអូនរត់អូនសប្បាយចិត្តណាស់បងកុំកុហកអូនណាពេលនេះអូគេសែងគ្រេស្នៃចូលមកហើយអូគេចេញទៅវិញភ្លាមអូនស្ដាប់តាមអូម៉េចនេះសែងគ្រេស្នៃចូលម៉េចនេះណាសេះអត់ឆាំតិចឡើយមិនគេយឺតម្ល៉េះអីចាមិនអញ្ចឹងចាំបានទេអឺអឺប៉ណ្ណឹងបានហើយពួកឯងទៅវិញចុះកណាំសេះពនាងយប់ណាស់ហើយឆាប់ទៅផ្ទំទៅហាយើងមិនចុះចិត្តសម្រាកទេយើងចិត្តចិត្តដើរលេងគ្រប់ទីកន្លែងឯងមិនឲ្យចេញទៅក្រៅទីទូមកុំមិនចាញ់ទេពីព្រោះក្នុងរាជវាំងមានគិតកោច្រើនណាស់ពនាងត្រូវប្រយ័ត្នបន្តិចណាណាមីជួងខ្ញុំចេញពីវាំងទៅពួកឯងចាំស្ដាប់ណាពួកឯងត្រូវតែយាមឲ្យមែនទេកុំឲ្យសៀវប៉ាចេញមកអសោះហើយក៏មិនអាចចូលទៅស្ដាប់គេនិយាយតែផ្ដាសដែរដឹងទេកណាត់ថ្លៃពិសេសម៉ែពួកឯងជិះណាយកជ្រើឲ្យនឹងចេញក្រៅស្វ័យទៀតទ្វារនេះច្រវាំងបិទចិត្តអស់ហើយជាងចង់ចេញតែក្រៅឆាប់បើកទ្វារទៅបបពិនម្ចាស់ស្ត្រីថ្ងៃនេះមានគិតកោចូលក្នុងរាជវាំងមិនសូវមានសន្តិសុខសូមព្រានរងចាំមីកភ្លឺទៅក្រាបទូលណៃយើងប្រាប់លោកណាយើងមានការសំខាន់ដែលត្រូវធ្វើលោកបើកទ្វារភ្លាមបើមិនអញ្ចឹងទេតែខ្ញុំគ្រាលោកបាត់ថាអញ្ចឹងចាំទូបង្គំទៅសួរលោកមិនតបទៅសិនក្រាបទូលអេអីថ្វាយយ៉ាងម៉េចទៅចៅស៊ីឈៀនឯងដឹងថាយើងជិះដល់ណាទេលោកមិនចាប់អុយលោកមិនចាប់អុយលោកខ្ញុំទទួលបញ្ជាសម្ងាត់ពីព្រះអង្គចេញទៅចាប់មនុស្សដែលខុបគិតជាមួយឧស្សាហ៍អង្គុយតែខ្ញុំមិនអាចបង្ហាញមុខបើបង្ហាញមុខពួកគេច្បាស់ច្បាស់ហើយបានជាខ្ញុំជិះក្នុងក្រេស្នៃពនាងឲ្យពនាងជួយបិទបាំងឲ្យអូកិច្ចការយប់នេះបើសិនជាបានសម្រេចព្រះអង្គច្បាស់ជាប្រទៀងរង្វាន់ដល់ពេលនោះលបងប្រកាសជាមានចំណាយដែរអូក្លុំចាក់អុយនៅលើតម្កើខ្ញុំបើកទ្វារចាក់បើកទ្វារអាយជិនណាជប់សូមថ្លែងបង្គំពនាងលោកមិនតបបាច់គូសំទីសូមអរព្រះគុណលោកមិនតបយ៉ាងព្រះអង្គមានបន្ទូលថាយប់នេះមានកិច្ចការសំខាន់ណាស់អ្វីៗលោករៀបចំហើយណែរៀបចំរួចហើយក្រាបទូចុះកំភ្លែងធំបានត្រៀមរួចហើយគឺលោកម្ចាស់ណាត់អ៊ូយិនជាអ្នកបញ្ជាដល់ផ្ទាល់ឲ្យណាត់អ៊ូយិនបាញ់មិនអាចខុសទេព្រះអង្គឲ្យយើងចុះទៅក្នុងគេហដ្ឋានមកយាយធ្វើកិច្ចការសំខាន់មួយលោកចាត់អង្គរៈ30នាក់ទៅជាមួយយើងក្រាបទូលព្រះនាងពេលវេលាតិចណាស់ខ្លាចក្រែងតែចាំចាប់ដាស់មេលោកហ៊ានប្រឆាំងរៀបបញ្ជាទូលមកគុំមិនហ៊ានទេយ៉ាជាឈើព្រះបញ្ជារបស់ព្រះអង្គលោកហ៊ានប្រឆាំងធ្វើឲ្យខូចការធំព្រះអង្គប្រកាសជាប្រហារជីវិតលោកទាំងគ្រួសារលោកឆាប់ចេញបញ្ជាឲ្យអង្គរៈពិសេស30នាក់ចុះទៅជាមួយនឹងយើងកណាប់សេះហ
ហេតុអីក៏សៀវភៅមិនទាន់មកវិញណូអូមានមនុស្សមកហើយបានហើយពួកឯងចេញទៅចុះហេតុបាត់ទ្វារផងណាបាទសំទោសនាងគឺលោកគ្រូលោកមិនត្រូវជួយអស់លោកទាំងអស់មិនក៏មនុស្សច្រើនម្ល៉េះអីចាអ្នកខ្លាំងបកកាយចឹងអ្នកក៏នៅទីនេះដែរលោកគ្រូបកូនណាដឹងពីសមាជិកខ្ញុំហើយត្រូវជ្រាបថាយើងមកជួបជុំគ្នានៅទីនេះខាងក្រៅមានទាហានរាប់រយនាក់ឡោមព័ទ្ធជាប់នឹងកំភ្លើងធំជាង10គ្រឿងតម្រង់មកផ្ទះយើងតែកណាត្រីនឹងបាញ់មកហើយយើងនាំគ្នាសម្រុកចេញទៅហ្នឹងហើយមិនបានទេខ្ញុំមានជួបបានលោកតហើយអង្គរៈចូលមកទាំងអស់មកអង្គរៈទាំងអស់ស្ដាប់បជាឆាប់ចូលមកយើងនាំគ្នាផ្លាក់កៅអាភ្លាមបាទឯណាសុនអើឈុនអើខ្លែបងចាញ់តែយូរមិនតន់មកវិញខ្លែបងមានរឿងអីក៏ចាញ់តែរកបងជាមួយជីចុងហើយហេសិបាចិត្តអត់ពេលចាញ់តែក្រៃសុំគិតគ្នាទៀតតែយូរនេះយកផ្លាស់សិនទៅបាទមនុស្សស្មានថាកំពុងធ្វើពុវិកក្នុងទីនេះសុខសម្លាំងហើយដល់យើងរត់តន់យើងចាប់ផ្លាស់កៅអៅទឹកហ្នឹងតាត្រង់ចាំលឿនណែចាប់បានធ្វើក្រំចាប់បានធ្វើក្រំលឿនឡើងចាប់បានធ្វើក្រំហេចាប់បានធ្វើក្រំលឿនធ្វើស្អីហ្នឹងអាយអត់ផ្លែមើលទេយើងជាអង្គរៈពិសេសមានការសំខាន់ត្រូវធ្វើលឺទេក្នុងក្រុមមានរឿងធំកើតឡើងហើយប្រអមមានរៀបបញ្ជាឲ្យយើងចាញ់ធ្វើការបើមានការខកខានអាយហ៊ានទទួលខុសត្រូវទេអោបាក់បើកទ្វារបើកទ្វារចាញ់ដំណើរមិនដឹងឈុតអីយ៉ាងម៉េចទៅហើយទេមនុស្សល្អទេវតាមួយជាថែរក្សាប៉ានេះប៉ានេះត្រឡប់ទៅវិញសិនទៅចាំរឿងនេះស្ងប់ហើយសុំទុំកុំមកទទួលប៉ានេះមកដល់ចឹងដែរបងចង់ផាត់ពីគ្រោះថ្នាក់ចង់ដេញអូនចឹងហេតុអីនាងវាយគាត់អ្នកតើឯងនឹងនេះបងថាណោមអនរតើបងជួយបងចេះទៅរិះច្បាំងបងឯងណាក្រក់ណាពេលដែលបងតាប់បាត់ចឹងអូននឹងសឹកទៅជាតូចគិតយ៉ាងម៉េចទៅបានហើយបានហើយបងមិនមែនជាមនុស្សល្មើសគុណទេទៅជាមួយបងទៅមែនទេនេះមីមីទៅជាមួយពួកខ្ញុំទៅមីងចង់ត្រឡប់ទៅវាមួយហើយហេតុអីមីងរស់នៅក្នុងរាជវាំងអស់ខ្លះជាតាហាងមីងធ្លាប់តាហាងបើចាក់ចេញពីវាមីងមិនដឹងថាមីងរស់នៅដល់របៀបណាទេសៀវប៉ាយើងបែកគ្នាថ្ងៃនេះមិនដឹងថាមានឱកាសបានជួបគ្នាវិញឬអត់ទេក្មួយថាដេសាខ្លួនណាមីងក៏អញ្ចឹងដែរសិបមិនបាច់ពិបាកចិត្តទេឲ្យតែរសាជីវិតបើថ្ងៃក្រោយគាត់ទៅបានជួបគ្នាវិញ
លោកបងអូនទិញនំប៉ាវមកឲ្យដាក់ទៅហ្នឹងហើយចាយើងញ៉ាំដែរអាអាអាលេងញ៉ាំអាយ៉ាអូអេយ៉ាផងដល់កូនប្រយ័ត្នផងខ្ញុំត្រូវការលោកជួយទេខ្ញុំត្រូវយកនាងធ្វើជាប្រពន្ធតតបានមកដើម្បីនាងទូស្លោះខ្ញុំខ្លាចដែរអ្នកប្រុសទី2សូមប្រយ័ត្នផងទឹកនឹងអាហាររៀបចំរួចហើយណ៎រៀបចំរួចអីបាក់ចេញដំណើរឈិនជីណាអួយសេប៉ាថ្ងៃណាមួយពួកឯងកុំទៅស្លាប់ក្នុងដៃយើងជាមិនខានទេខ្ញុំបានចាប់មនុស្សទៅរកឈិនជីណាហើយជឿថាមិនយូរប៉ុន្មាននឹងបានដំណឹងគេមិនខានឲ្យតែយើងឲ្យកំចាត់ឈិញជីណាត់បាននោះថ្ងៃក្រោយគ្មានអ្នកណាជួយចិនគឺសួងទៀតទីតើរកសាក់សពឃើញហើយនៅខ្ញុំបានចាត់គេឲ្យចុះសម្រិតរកប្រមាណដងប៉ុន្តែរកនាមឃើញសោះនៅទីនេះទឹកហូរខ្លាំងណាស់មើលទៅហូរដល់សមុទ្រហើយស្រីថៅទៀតនេះស្លាប់ក៏គ្មានអីគួរស្ដាយដែរតែដែលខ្ញុំស្ដាយក្រោយនោះគឺមិនបានសម្រាប់នាងដែលផ្ដងដៃលោកមិនបាក់មានទីហេតុដូចតាមមកច្រើនណាហ៎អីគេឆាំម្ដងម្លេះសៀវបើចេះផ្លូវគ្នារត់ជិះវាក្បឹកចាប់ទាំងអស់មកដល់ហើយសៀវបើនំនៅនឹងចឹងនឹងចាស់ទុយទៅមុនទៅគ្រូបង្វាយដល់ពួកទាហានបាទជោគគ្នានៅភូមិឋានសឹងទៅជិះចាប់ឡើយលបងអួយមើលបងស្រីខ្ញុំផងហើយដឹងដឹងហើយគាត់ជួបគ្នាប្រយ័ត្នផងជំរាបសិនអញ្ជើញចុះមកចុះមកចាប់ពួនទៅផ្ទះនេះទៅយ៉ាងនេះពួនយ៉ាងម៉េចទៅទ្រាំសិនទៅអាយ៉ាពួកទាហានមកដល់ហើយចាប់ចូលពួនភ្លាមទៅលឿនឡើងមកពួកក្រោមទឹកនេះហើយលឿនឡើងលឿនឡើងចាប់ឡើងអាយ៉ាចង្អៀតដល់ហើយចង្អៀតដល់ចង្អៀតមើលពួនយ៉ាងម៉េចទៅនេះចុះមកទៅទីនេះអត់មនុស្សទេតែឆែកកន្លែងផ្សេងអញ្ញាចាំមិនចេះហាប្រមាណអ្នកមិញនេះមិនគួរថាមិនឃើញពួកយើងទេខ្វាក់មន់ទេដឹងតាមខ្ញុំយើងពួកគេមានចិត្តដោះលែងយើងទីនេះមានទ្វារក្រៃហ៎ចាប់រត់
គឺអ្នកជន់បតិនេះបងឯងមានឃើញពួកក្បត់ទេអត់ទេឯងចឹងយើងទៅរកកន្លែងផ្សេងទៀតឲ្យពួកវាចាត់ទៅជប់ស៊ឺយិនជឺប្រសាជើងធ្លាក់ចូលក្នុងដៃពួកអាចក្រៃប៉ានេះគ្រីនេះនេះខ្ញុំគឺអ៊ុយសៀប៉ៅចាក់ខ្ញុំទៅកោបកូនណាទៅប្តីប្តាមិនព្រះអង្គជាព្រះមហាក្សត្រមិននឹងមានពេលជួបពួកជន់បតិទៅពួកយើងប្រយ័ត្នទៅចាប់ពួកក្បត់គ្មានពេលប្រេះប្រាសជាមួយឯងទេលោកបងចាស់លោកបងសុនចាក់ខ្ញុំទៅថ្វាយព្រះអង្គទៅគឺមានគុណសម្បត្តិហើយអ្នកជន់បតិនៅស្ងៀមទៅកុំចង់ទៅកល់ព្រះអង្គអីបើព្រះអង្គឃើញអីច្បាស់ជាកាត់ក្បាលអីនេះទីនេះមានពួកក្បត់ច្រើនណាស់ឯងចាប់ចេញពីទីនេះទៅទៅនេះទុកសែដល់ក្បាលឲ្យតាហ៊ានតែមកក្រោយបាទទៅលោកបងចាស់លោកបងសុនចាក់ខ្ញុំទៅកុំទុកខ្ញុំនៅនេះកូនចាំអីល្អនឹងអីណាណូឲ្យប្រាក់ហើយឲ្យសេះទៀតទៅទៅដើរលឿនឡើងលោកអ្នកសូក្រៃលោកថាចូលចិត្តបំរើយើងនឹងលោកស្រីណាស់ហើយបានពេលនេះយើងនាំលោកទៅកោះអ្នកក្រិចថ្ងៃក្រោយបំរើយើងបានល្អទៅទៅជិះនំនឹងបាត់លោកមីប៉ាវ៉ោទីនេះមានក៏ខ្លាយទៅជាអញ្ចឹងបើគុំតែឯងនំទៅហិតបាញ់កំភ្លើងធំមកទីនេះទីនេះមានតែខ្លាយទៅជាអញ្ចឹងបើអាចារ្យមិនទៅអាថ្មីមិននឹងមកលោកមីប៉ាហុងបង្កើតប៉ាថ្មីម្ដងទៀតប្រកាសជាមានអនាគតល្អមានគេឈ្មោះល្បីរន្ទឺគ្រប់ទីកន្លែងកំភ្លើងធំបាញ់ផ្លោងកោះនេះគ្រីចកាន់តែបាញ់កាន់តែរីចម្រើនសូមជួយប៉ុស្តិ៍លោកមីប៉ាហុងមានសុភមង្គលនិងអាយុយឺនយូរអូសៀប៉ាងអូសៀប៉ាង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 ក៏ប្រឡាយអូនណាគាត់ស្លាប់ហើយគិតយ៉ាងម៉េចដែរលោកមីប៉ាលោកមីប៉ាសូមគោរពលោកមេប៉ាសូមស្វាគមន៍លោកមេប៉ាត្រឡប់មកវិញសូមជួយពរលោកមេប៉ាមានសុភមង្គលអាយុយឺនយូរអឺអ៊ុយសៀប៉ៅលោកមេប៉ាអាថោកទៀមនេះអាក្រក់ណាស់តើខ្ញុំសម្លាប់វាសិនអលអនេះដឹងវាអាចកំបាំងរបស់ប៉ាយើងយើងបង្កើតប៉ានេះគ្រីគឺពឹងទៅលើអាចកំបាំងនេះទាំងស្រុងក៏ប្រតែប៉ារបស់យើងតាំងពីពួកទាហានយកកំភ្លើងធំបាញ់ផ្លុំលើកោះអ្នកខ្លះរត់អ្នកខ្លះស្លាប់លោកមីប៉ាបើតាមខ្ញុំយល់សម្ដីដាក់ចង្រៃនេះវានិយាយគឺសំហេតុសំផលដែរបើសិនជាលោកមីប៉ាចង់បង្កើតប៉ាថ្មីនោះគឺមិនមែនជាការងាយទេបាទសូមលោកគិតផងទីប្អូនលូមានច្បាប់ស្អីដែរអាយអ្នកពួកខ្ញុំទាំងអស់គ្នាអ្នកមានសំណុំពរពីរសូមលោកយល់ប្រុងសំណុំពរស្អីទៅទី1បើចង់បង្កើតប៉ាថ្មីគឺមិនអាចធ្វើដោយការពីមុនទេទៀតទុកចិត្តទៅពួកក្មេងក្មេងឲ្យពួកគេធ្វើការមិនបានសម្រេចទេអាគឺតែបានតែបំផ្លាញប៉ុណ្ណោះចំណាយទី2សំលុកមេប៉ាក់ដាក់ទៀនថ្នាំបន្សាបសម្រួលសរសៃឲ្យពួកខ្ញុំទាំងអស់គ្នាកុំឲ្យពួកយើងមានការព្រួយបារម្ភទៀតនោះស្រួលពួកយើងទាំងអស់គ្នាខំយកចិត្តទុកដាក់បំរើលោកម្ចាស់អស់ពីចិត្តពីថ្លើមបើយើងមិនឲ្យថ្នាំបន្សាបពួកឯងមិនបំរើយើងឲ្យអស់ពីចិត្តទេ
យ៉ាងម៉េចពួកអីពីគ្រោះគ្នាអស់ហើយអត់ទេលោកមេប៉ាពួកខ្ញុំអត់មានពិភាក្សាគ្នាទេក៏ប៉ុន្តែខ្ញុំយល់ថាយុបល់របស់លោកលូកគឺសំហេតុសំផលណាស់ត្រូវយ៉ាងណាបានយើងឲ្យឆ្នាំមិនសាប់ពួកអីអូនតើអូនកើតអីដែរអូនឆាប់និយាយមកអាយ៉ាចាំចិត្តល្ងងមែនប្រពន្ធលោកមានផ្ទៃពោះហើយលោកចិត្តបានធ្វើជាពុកគេហើយណាល្ងងមែនថាម៉េចមានផ្ទៃពោះត្រូវហើយជាកូនរបស់អ្នកណាលោកថាម៉េចហ្នឹងប្រពន្ធលោកមានផ្ទៃពោះបកកកូនជាមួយលោកហើយលោកចាក់ដល់ប្រវេកទៅហើយអ្នកណាជាអ្នកប្រព្រឹត្តអញអត់មែនទេអញអត់ទេអញមែនខ្ញុំទេអញមិនមែនអញអត់ទេអញមែនទេអ្នកណាក៏មែនដែរបោះសម្រាប់អូនចោលតែពួកអកបុតអញអូយពួកយើងរួមដៃគ្នាបើមិនសម្រាប់គេសម្រាប់យើងហើយហុញចាហុញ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 សាច់ច្បងណាម្យ៉ាងទៀតកាលមុនសាច់ច្បងបានស្បាត់ទៀតផងប្រពន្ធធំយើងលេលបាយស៊ីសងគឺមានចាញ់មានឈ្នះយើងជាគ្នាឯងហើយកុំកាន់នេះច្រើនទៅជាមួយពួកបងទៅតោះអូយសិប៉ាលោកចង់ទៅណាអូខាងក្រៅទេស្ពីលអនណាចង់ទៅរត់ដល់លេងណាហេតុអីក៏មកហៅខ្ញុំទៅផងអូនសម្លេចចង់ទៅណាយើងរត់ជាមួយគ្នាតែហ៎លោកស្រីទៅជាមួយខ្ញុំអ្ហ៎អ្ហ៎
ានពេលហើយឆាប់រត់អូនសម្លេចអូនអីចង់រត់ចូលបងដល់បងខ្ញុំជាអ្នកម្នាងដែលសើចសោកលើត្រង់សម្បត្តិគឺលោកជាអ្នកដណ្ដើមខ្ញុំមកចាប់តាំងពីយប់ទី1ដែលខ្ញុំធ្វើជាប្រពន្ធលោកគឺខ្ញុំបានក្បត់នឹងលោកទៅហើយខ្ញុំស្អប់លោកណាចាប់ប្រាប់បងមកតើអាកូនចង្រៃជាកូនណាលោកចង់ដឹងធ្វើអីកូនខ្ញុំជាកូនរបស់ឯងអឺអឺហើយតែមេប៉ហុកមានសុភមង្គលអាយុយឺនយូរអាយុយឺនយូរហេតុអីគាត់ចេះតែសម្លឹងមើលមកខ្ញុំចឹងបងតាប្រពន្ធគេគេសាប់តែមិនអស់ចិត្តចឹងហើយថ្ងៃក្រោយបងនាងហេវ៉ៃគាត់ទៀតខ្ញុំនឹងសងមួយថ្មីជាដោះបងប៉ាទីនេះសាកសពច្រើនណាស់តើពួកយើងខ្លាចជាខ្មោចទេដឹងកូននេះត្រូវកំភ្លើងធំបាញ់នៅខ្ទេចខ្ទីអស់ទៅហើយយើងមិនអាចនៅបានទៀតទេហេតែបងមិនអាចត្រឡប់ទៅដីកណ្ដាលវិញទេបាញ់ចឹងយើងទៅរកកោះផ្សេងមួយទៀតរួចនៅទៅមានហើយកោះស៊ីទាំងអស់ស្ដេចមើលជ្រើសយើងមិនឃើញទេបងតាណាក៏អូនទៅដែរតោះអូនមិនទៅកូននេះពេលយប់ឡើងមានខ្មោចអត់ក្បាលខ្មោចដាច់ដៃខ្មោចដាច់ជើងខ្មោចខ្លះឃើញទាំងពូវៀមទៀតផងគួរខ្លាចណាស់នៅមានទៀតមានខ្មោចដៃច្រើនដែលស្ទាបតែស្រីពូធំអាយើចាំអូនផងនេះជាឆ្នាំបសាបសម្រួលសរសៃអាយផឹកហើយពឺលែងរើឡើងទៀតហើយសាច់បងផឹកឆ្នាំបសាបនេះហើយគឺបាយបារម្ភទៀតទេប្រពន្ធធំបងធ្វើអូនរងទុក្ខវេទនាច្រើនយ៉ាងនេះអូនក៏មិនប្រកាន់ដែរអូនសុំទោសណាស់ជាប៉ាកុំនិយាយចឹងថ្ងៃក្រោយឲ្យតែយើងសប្បាយចិត្តទៅបានណាមានទេជាប៉ានិយាយត្រូវណាឥឡូវយើងរៀបតាមអាយុមើលអ្នកណាធ្វើបងអ្នកណាធ្វើប្អូនបានទីនេះបងឈៀនអាយុធំជាងគេតាមបងយល់បងឈៀនគឺជាបងធំចុះបន្តមកទៀតបន្តមកទៀតគឺបងទី2ត្រូវហើយបងចឹងយើងបងខ្ញុំកន្លះឆ្នាំសិស្សច្បងបងខ្ញុំ2ឆ្នាំសិស្សច្បងជាបងទី2ឥឡូវចេះចឹងខ្ញុំលែងហៅថាសិស្សច្បងទៀតហើយខ្ញុំហៅថាបងទី2តាមពួកគេចាំថ្ងៃក្រោយបងតើហៅឯងថាប្រពន្ធតូចមែនទេអូមែនហើយអ្នកមានសុនអើទៀតនោះអាយអូនចិត្តបានជាងគេមែនបើសង្ឃឹមថាចាប់បានជប់នាងដែរអោះអញ្ចឹងតោះមកទៀតគឺពនាងមែនទេបន្តមកទៀតចឹងយើមួយជានភេងទៅជាងគេយើងនោះគ្នាហៅថាប្អូនភេងទៅល្អប្អូនភេងណាមិនបានខ្ញុំជាពនាងខ្ញុំធំជាងគេពនាងក្រៃត្រូវនៅក្នុងវាំងឯងទៅទៅផ្ទះវិញទៅមកយកទៅក្នុងវិញថាម៉េចគេថាមានប្តីទៅតាមប្តីបងជាប្តីអូនអូនទៅតាមបងចឹងហើយអ
មកមកមកបើក1 2 3 5 8ក្របស្ដើងស៊ីទាំងអស់មកមកមកចាក់ទៀតចាក់ទៀតចាក់ទៀតខ្ញុំចង់ញ៉ាំត្រីមន់ផ្សិតប្រកាសជាឆ្ងាញ់ណាស់ហើយពួកអូនចាំមែនប្រាប់តែស្ដើងហើយនៅចាក់ក្រាស់ទៀតបានចាំអោយចៃស្ដើងដល់ដែរពួកអូនមើលបើកអើយបើសិនជានេះប្អូនមិនដឹងឆ្ងាញ់យ៉ាងណាទេមែនទេមែនហើយមែនហើយហើយបានហើយបានហើយឈប់លេងហើយមើលសុខចិត្តសោះជាប៉ាមានរឿងអីហ្នឹងពួកគេមិនលេងល្បែងទេឆ្នាំក៏មិនសុខចិត្តចាញ់ក៏មិនសុខចិត្តមិនចេះលេងល្បែងសោះលេងល្បែងត្រូវបានកំពុងកោះស្រ័យលឺៗណាដូចជាអាយ៉ាជាតាវានេះចាញ់ក្រាស់ដល់ដែរចប់ចប់គ្នាតែម្ដងអាយ៉ាមិនចឹងមិនចេះស្ដារទៀតហើយគឺអញ្ចឹងណាឈ្នះគឺឈ្នះចាញ់គឺចាញ់ហើយមិនក៏បងយកចិត្តទុកដាក់ម្លេះមែនហើយហើយនិយាយពាក្យអភិភិទៀតលេងល្បែងមិនស្រ័យមិននិយាយពាក្យអភិភិលេងធ្វើស្អីឈឺអាយ៉ាមានរឿងអីកោះស៊ីទាំងអស់យើងមកដល់ហើយក្លៀនស្រាប់ឥឡូវហើយជាប៉ាបងកុំធ្វើអញ្ចឹងមើលបងទីពីរកំពុងតែអាងត្រីបងយើងនឹងបងឈានទៅបេះផ្លែឈើហើយបន្តិចទៀតបានញ៉ាំហើយចាំមកផ្លែទៅណាវីបយបើនៅតែអញ្ចឹងតទៅទៀតប្រកាសជាស្លាប់មិនខានបងនឹករិទ្ធនីណាបងនឹកសុនអើបងចង់ត្រឡប់ទៅរិទ្ធនីវិញបងកុំធ្វើអញ្ចឹងអីស៊ីជឿរមកដល់ទីនេះទៅណាជាប៉ាបើមានលិខិតសម្លេងកំភ្លើងធំនៅខាងក្រៅទេយើងចេញទៅមើលមើលបងយីសម្លេងកំភ្លើងធំហ៎ត្រូវហើយទៅមើលមើលមានរឿងអីហ្នឹងជាប៉ាអូមិនមែនមកចាប់យើងទេគេប្រាក់ភ្លើងធំបាញ់ទូកម្ដងភ្លើងឆេះទូកហើយចុះចាំមកទៅលោកគ្រូនេះនៅលើទូកដូចជាលោកគ្រូហើយនឹងសួតអើលោកគ្រូគិតយ៉ាងម៉េចឆាប់លោតចុះទៅអូស្លាប់ស្លាប់ហើយសៀបបាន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 លោកគ្រូលោកគ្រូសៀបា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 លោកគ្រូសៀបាសុនអើលោកមេក្រូអុយគុំយឺតឆាប់ជិះមីតិមកតាំងខ្ញុំមកលោកគ្រូហាត់អីលោកគ្រូនៅជាមួយសុនអើនឹងលបងសំខាងនោះពេលដែលយើងបែកគ្នាគ្រូក៏ជួបនៅលបងហ្វុនក្នុងសួនអើហើយតាមផ្លូវស៊ើបដំណាក់មានមនុស្សមកក្រុមទៀតជិះទូកធំចេញទៅសមុទ្រហើយសួនអើស្មានតែឯងប្រហែលជាមកកោះស៊ីទាំងអស់ចុះហេតុអីលោកគ្រូនៅជាមួយគេទាំងពីរពួកយើងមិនដល់ពាក់កណ្ដាលផ្លេកក៏ជួបនៅទូកដល់ប្រុសទី2ពេលនោះទូករបស់គេក៏ត្រូវទូកទាហានបាញ់ត្រូវកំពុងតែចូលទឹកពេលនោះខ្យល់នឹងរលកធំណាស់ក្នុងទូកគេមានមនុស្សជាង10នាក់គ្រូជួយបានតែ2នាក់តែប៉ុណ្ណោះអីមករត់ទីហ៎
លោកម្ចាស់ស៊ឺលោកមិនយកចាត់បាយមីមកទេលោកម្ចាស់អូនលោកមិនតបស៊ឺសុខសប្បាយទេពួកគេជាអ្នកទុកលោកម្ចាស់អូនមិនគួរនៅជាមួយពួកគេទេតែខ្ញុំក៏ជាអ្នកទុកដែរលោកម្ចាស់ស៊ឺលោកមិនដឹងទេចាប់ពួកគេភ្លាមបាទទៅអស់គ្នានៅឈឹមអាយអូសម្រាប់យើងចូលទៅលោកក្បត់ជានឹងមិត្តភក្តិលោកនៅចង់ក្លាហានទៀតខ្ញុំសុំទៅស្លាប់កាលមុនប្រអមចាស់ធ្វើយ៉ាងម៉េចចំពោះខ្ញុំនិយាយដល់ត្រង់ជប់ប្រអមចាស់ពិតជាធ្វើខុសចំពោះលោកមិត្តតែព្រះអង្គចាស់មានគុណចំពោះជាតិទោះបីជាយើងមានការលំបាកបន្តិចបន្តួចតើវាយ៉ាងម៉េចចង់ឲ្យខ្ញុំធ្វើតាមយុវវ័យស្រាប់ដល់អាចទៅធួយលោកមិនអាចធ្វើជាយុវវ័យឬក៏ជាគួយដែរហេតុអីបានជាលោកចូលជួយនឹងពួកបញ្ជើប្រឆាំងនឹងពួកយើងទៅវិញឪពុកម្ដាយប្រពន្ធគាត់និងបងប្អូនខ្ញុំស្រាប់ក្នុងដៃព្រះអង្គចាស់ទាំងអស់ខ្ញុំត្រូវតែសងសឹកជួយពួកគេដើម្បីគំនុំតល់ខ្លួនលោកភ្លេចគំនុំជាតិហើយអ្នកនាងអខអ្នកនាងមកអីទេសំឡេងឲ្យដែលមិញយើងអកុលឈើពួកខ្ញុំឃើញអាចជួយបានបើសិនជានេះមានរឿងអីលោកម្ចាស់អួយប្រកាសជាឈឺចិត្តណាស់លោកម្ចាស់យ៉ាងម៉េចអាចអែបបានទេប្រហែលជាអាចអែបខាងបានទេប៉ុន្តែលោកម្ចាស់មើលក្នុងព្រៃនោះហេតុអីលោកម្ចាស់អួយនៅខាងនោះទៅវិញអូយសេប៉ាណាលកមិនត្រឹមតែគាត់ទេហ្វុងស៊ីហ្វាន់ចិនឃើសុងនឹងឈិនជាណាក៏នៅលើកោះដែរអូយសេប៉ាណាមានគ្រោះថ្នាក់មានគេចង់សម្លាប់គាត់នាំខ្ញុំឡើងកោះទៅថ្ងៃនេះខ្ញុំទុកជីវិតឲ្យលោកបើសិនជាលោកព្រមស្បត់ចោះចូលនៅក្រុមអវត្តព្រះអង្គម្ចាស់ចិនវិញខ្ញុំនឹងទុកជីវិតឲ្យលោកថ្ងៃក្រោយលោកអាចសងគុណសម្បត្តិនៅតែជាអ្នកក្លាហានដល់ដែរបើខ្ញុំត្រឡប់ទៅតៃវ៉ាន់វិញខ្ញុំមិនខ្លាចជំនួសថោកទាបនិយាយបាត់ដៃខ្នងដៃទៀតទោះជាឯងព្រមទៅវិញក៏តៃវ៉ាន់មិនទទួលមនុស្សក្បត់ដូចឯងចឹងដែរនេះប្រុសចិនលោកមិនតបស៊ឺប្រកែកកម្ពុជាទៅយើងត្រូវគិតគេកែជាធំឲ្យតែលោកមិនតបស៊ឺព្រមស្បត់ខ្ញុំហ៊ានយកជីវិតមកទីនេះបើគេសម្រាប់គ្រួសារយើងលោកអាចសងវិញបានទេតៃវ៉ាន់ជាគ្រួសាររបស់តកូលចិនមិនមែនជារបស់តកូលចិនទេណាលោកមិនបាក់ចិនលោកល្អចំពោះខ្ញុំណាស់ខ្ញុំមិនអាចបំភ្លេចបានទេតែចង់ខ្ញុំធ្វើជាកិច្ចការវាខ្ញុំមិនព្រមដាច់ខាតឯងសេប៉ាបងប្រយ័ត្នចិនខែសងចង់សម្រាប់បងលោកគ្រូលោកគ្រូលោកគ្រូសៀបលោកគ្រូសៀបសៀបសៀប
លោកគ្រូសៀបាឡើងមិនបានលោកគ្រូលោកគ្រូចាប់ជើងលោកគ្រូខ្ញុំផងសៀបាមនុស្សគង់តែស្លាប់ទេតែដើម្បីជាតិដើម្បីប្រជានុរាស្ត្រមិនដែលធ្វើអ្វីខុសអឯងកំទោសមនុស្សអីលោកគ្រូលោកគ្រូមកជាមិនអីទេលោកគ្រូបន្តមហាវិជ្ជាគុណខ្ញុំផងលោកគ្រូពេលនេះប្រហាក់ខ្ញុំទៅបានទេវិជ្ជាគុណហាត់មិនហាត់មិនសំខាន់ទេសំខាន់គឺឯងជាសិស្សកតញ្ញូគ្រូមានសិស្សដូចជាឯងអញ្ចឹងគ្រូសប្បាយចិត្តណាស់ទៅហើយសៀវប៉ាយល់ព្រមនឹងគ្រូរឿងមួយណាលោកគ្រូនិយាយអ្វីក៏ខ្ញុំព្រមដែរលោកគ្រូខ្ញុំហាត់វិជ្ជាគុណមែនទេលោកគ្រូខ្ញុំមិនខ្ជិលទេអាយយល់ព្រមនឹងគ្រូមិនអាចសម្រាប់ចិនគឺសួងបានទេមិនបានទេវាធ្វើឲ្យលោកគ្រូទៅជាអញ្ចឹងខ្ញុំត្រូវតែសម្រាប់វាសៀវប៉ាអាយមិនអាចសម្រាប់គេបានទេព្រះអង្គម្ចាស់ចិត្តមានគុណចំពោះគ្រូទោះយ៉ាងម៉េចគ្រូក៏មិនអាចសម្រាប់កូនគាត់បានដែរពួកគេអាចធ្វើអាក្រក់ចំពោះយើងតែយើងមិនអាចធ្វើអាក្រក់ចំពោះពួកគេបានទេសៀវប៉ាមិនបានអាយមិនអាចបំផ្លាញគេឈ្មោះរបស់គ្រូបានទេសុបអីធ្វើអំណងគ្រូចំក្រោយក៏អាចមិនយល់ព្រមដែរខ្ញុំព្រមខ្ញុំព្រមសៀវប៉ាប៉ាយើងប្រចាំរាជការជិញបង្ការរាជការមិញគ្រូបកលឯងហើយគូអស្ដាច់ណាគ្រូមិនបានមើលឃើញលោកគ្រូលោកគ្រូលោកមិនប៉ាលោកគ្រូលោកមិនប៉ាលោកមិនប៉ាលោកមិនប៉ាលោកគ្រូសៀបាបងក៏ពិបាកចិត្តពេកសៀបាពីអ្នកដែលសម្លាប់លោកគ្រូបងតើគិតយ៉ាងម៉េចអាចទាំងណៃអាចចោលមកសៀតយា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 គ្រូជាកូនចៅឯងតែយើងមិនមែនទេឯងទៅពាក់យើងមកមើលដំណឹងពេលណាទៅផ្សងយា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 គ្រូយើងប្រាប់យើងថាកុំឲ្យសម្លាប់ឯងតែមិនបានប្រាប់ថាកុំឲ្យវាយឯងទេយើងយកមិនទៅចៃឯងមកដំណឹងចាក់មកកំបាត់ទុំអីខ្ញុំទៅតៃបានប្រកាសជាសងលោក10000ដំណឹងមួយក្រាន់ខ្ញុំសងមួយជា10មួយធ្វើជា100មកលៀនដំណឹងខ្ញុំប្រកាសជាសងមិនបានយើងត្រូវទៅចាក់ឯង10000កំបាត់ទុំអីបើលោកមិនជឿខ្ញុំខ្ញុំអាចរកគេធានាបានឯងអក្រក់យ៉ាងនេះមានអ្នកណាធានាឯងមានខ្ញុំមានខ្ញុំមានរបស់ប្រចាំស្អីក្បាលឯងឯងបានកាត់មកគឺអខើខ្ញុំយកអខើប្រចាំលោកចុះអខើចាំខើសូមអញពិតជាថោកទេមែនអាយយូនេះប្រចាំយើងមានប្រចាំស្អីទៅនេះមានភ្នែកអត់ប្រស្រីស្លាញ់អាចោលមិនសិតឯងនេះអាយប្រចាំនេះក៏យើងតែចិត្តនេះនឹងស្លាញ់ឯងអញ្ចឹងអាចោលឲ្យនេះផិតយើងមែនទេអីស្មាត់ទៅយើងភ្លើហេយើងចាយមកមិនបាត់សិនលោកស្ដាប់ឲ្យប្រកាសជាសុខសบายចិត្តអាខើមិនស្លាញ់ខ្ញុំទេ
នាងស្រឡាញ់តែលោកប៉ុណ្ណោះនាងមានផ្ទៃពោះជាមួយលោកហើយចាំខែសូងអញមិនមែនជាមនុស្សទេអញមានស្មារតីអីដូចឆានផងអាខើមានកូនយើងអញចង់ខកយើងនេះជាការពិតលើកមុននេះយ៉ាងចៅបងលីជុនយិនលើធ្វើឲ្យនាងស្លប់នាងក៏មានផ្ទៃពោះនាងមានផ្ទៃពោះខ្ញុំថែទាំនាងយូរយ៉ាងនេះក៏សមនឹងប្រាក់10000តម្លឹងដែរបងមិនបានរវល់គេទេអាចង្រៃនេះវាចង់ប្រាក់ក៏របស់យើងមិនដណ្ដើមដំណ័យរបស់វាថែមទាំងពិភាក្សាជាមួយគ្រូវាចង់មកសម្លាប់បាននៅលោកមេបាក់ឆិនអូនចង់មកប្រាក់បងដែរតើអូនមកមិនតាន់ពេកអាចង្រៃជួយកាន់ផងអាយមានអាកោទឹកជំនន់ឲ្យតាលោកគ្រូយើងនឹងមិនតាដល់ឯទៀតជីតាវានេះអើយយកប្រពន្ធសៀវប៉ាមកប្រចាំឲ្យគេវិញអាយពិតជាថោកទៀតណាត្រូវហើយអាខើសានដូនតាជាមួយយើងរួចហើយគឺជាប្រពន្ធរបស់យើងពេញច្បាប់ប្រចាំស្អីឥឡូវយើងសម្រេចចិត្តចុះយើងលក់ម្ដាយឯងឲ្យឯងវិញមួយលានដំណឹងតែសុខចិត្តទេនៅឪរបស់ឯងទៀតក៏លក់ឲ្យឯងមួយលានដំណឹងដែរនឹងជីវិតរបស់ឯងក៏មួយលានដំណឹងដែរនឹងជីតារបស់ឯងទៀតជីតាខ្ញុំស្លាប់បាត់ហើយមនុស្សស្លាប់ក៏លក់ដែរយ៉ាងច្រើនណាស់យើងគិតឲ្យតែ 80% 800,000 ដំណឹងឯងចុះពាក់យើង3លាន 800,000 ដំណឹងអ៊ុយសបៅអីឯងចង់ទិញប្រពន្ធរបស់អ្នកផ្ទះឯងវិញទេខ្ញុំមិនមានប្រាក់ច្រើនដល់ម្លឹងបានយើងអាចយកវិញបានឯងយកឪពុករបស់ឯងម្ដាយឯងជាដូនឯងនឹកខ្មោចជាតារបស់ឯងមកឲ្យយើងវិញទាំងអស់សក់មួយសរសៃក៏មិនឲ្យបាត់ដែរលឺមិនក្រឹបអុយខ្ញុំដឹងថាខ្ញុំសម្រាប់ទីប្រឹក្សាឈិនមានទោសគួរតែស្លាប់ប្រាក់3លាន800,000នោះចាត់ទុកថាខ្ញុំជាពាក់លោកទៅចុះខ្ញុំប្រកាសជាសងលោកនិយាយទៅមកអបង្ការទេឲ្យក្បិតមកសរសេរលិខិតជំពាក់ប្រាក់ភ្លាមសរសេរមកខ្ញុំសរសេរខ្ញុំសរសេរឆាប់ដើរលេងទៅលោកមីក្រូអុយសូមលោកមកខាងនេះមកផ្លែខ្ញុំមានការសំខាន់មួយចង់ជម្រាបលោកហេបងចាំបងនៅទីនេះហើយលោកមីក្រូអុយមានរឿងអីលោកពិតជាចង់ដោះលែងគេពីអ្នកនឹងមែនទេត្រូវហើយខ្ញុំយល់ព្រមនឹងលោកគ្រូថាមិនសម្លាប់ពួកគេទេព្រះអង្គទុកប្រតិលើលោកណាស់ណាទៅវាយ៉ាងម៉េចតាំងពីដើមមកប្រកូនណាមានមនុស្សគ្រោះថ្នាក់3នាក់ទី1គឺអ៊ូសានគុយទី2គឺលោកមេប៉ាឈិនពេលនេះមេប៉ាឈិនស្លាប់បាត់ទៅហើយដូច្នេះព្រះអង្គអាចដកបន្លាចេញបានម្នាក់ហើយជាតាវានេះអ្នករិះការទៅថ្វាយប្រកូនណាគឺឯងតាហើយទី3លោកបងផងអរគុណថ្ងៃនេះលោកបងបានជួយសុនអឺចេញពីគេអាឋានពូជាមិនបាច់ឲ្យនាងត្រូវកំភ្លឹងធំបាញ់ស្លាប់ប្រកូនណាបាននិយាយប្រាប់ខ្ញុំអស់ហើយអ្នកក្បត់នៅក្នុងក្រុមគឺជាឯងឯងដឹងថាយើងស្រឡាញ់សុនអឺណាដូច្នេះមុនពេលបាញ់កំភ្លឹងធំឯងក៏នាំសុនអឺចេញពីគេអាឋានពូជាលោកបងផងលោកបងពិតជាមានសំណាងល្អមែនបើលោកម្ចាស់អួយដឹងរឿងអស់ទៅហើយនោះខ្ញុំក៏មិនបាច់លាក់បាំងអីទៀតដែរមនុស្សគ្រោះថ្នាក់ទី3របស់ព្រះអង្គគឺគ្រោះសាចិននៅតៃវ៉ាន់បើសិនជាលោកចាប់ចិនខឺស៊ុងប្រគល់ថ្វាយព្រះអង្គគឺមានគុណសម្បត្តិបើតាមខ្ញុំយល់ប្រគល់ណាច្បាស់ជាមិនដាច់ដោរឿងចាស់របស់លោកទៀតទេណាលោកបងផងលោកបងពិតជាស្មោះត្រង់ចំពោះប្រគល់ណាមែនណា
លោកម្ចាស់អួយលោកត្រឡប់ទៅរាជធានីវិញកាន់តំណែងមេប៉ាក់មេឃនឹងដីរួចហើយហៅបងប្អូននៅតាមក្រុមទាំង18ខេត្តមកជួបជុំគ្នាកំចាត់ចោលទាំងអស់តែម្ដងមិនជួបបាននេះពិតជាពឹសពលមែនណាគេថាមិនពឹសពលមិនមែនជាកូនប្រុសទេធ្វើកិច្ចការធំគឺមិនត្រូវប្រកាន់រឿងតូចតាចបែបនេះទេមិនពឹសពលមិនសោះសិផានអីមើលណាសិផានអោះសិផានណែអញក៏ប្រែប្រាណាអ្នកសៀមកុំជើលបងហ្វុងលបងចង់ឡើងបនស័កនឹងមិត្តសម្បត្តិយល់អត់ត្រូវគូសងចំពោះនាងបន្តិចឡើងបនស័កមិត្តសម្បត្តិគឺល្អហើយប៉ុន្តែការពារជីវិតសំខាន់ជាងអីហេតុបបាសិបាយើងយើងមិនអត់អត់ឯងទេមុនក្រោយពួកឯងនេះសម្រាប់យើងដូច្នេះយើងស្លាប់ជាមួយគ្នាទៅសុនអកណូនហើយយីអណាពីអ្នកនោះទៅយើងលោកគ្រូអ្នកដែលក្បត់នឹងប៉មេដីស្លាប់អត់ទៅហើយចិនគឺស៊ូខ្ញុំក៏ស្ដាប់សម្ដីលោកគ្រូដោះលែងវាហើយដែរលោកគ្រូស្លាប់អយុត្តិធម៌មិនសមទេខ្ញុំមិនតន់បានបំរើលោកគ្រូផងសៀប៉ាមនុស្សស្លាប់មិនអាចរស់ឡើងវិញបានទេកុំចឹងអីត្រាស់ឲ្យសៀប៉ាល្អអាក្រក់ទីបំផុតកុំបានទទួលផលចិនខើស៊ូនឹងគ្រូប៊ីប្រកាសជាទទួលកម្មពីសៀប៉ាគ្រូបងខៃបងចឹងក៏គាត់មិនសប្បាយចិត្តដែរបងកុំចឹងអីលោកគ្រូចង់ខ្ញុំដុតក្រដាសប្រាក់ឲ្យលោកគ្រូឲ្យបានច្រើនដើម្បីឲ្យលោកគ្រូយកទៅថ្វាយស្ដេចយមរាជឲ្យបានចាប់ជាតិជាមួយនឹងគ្រូសាល្អអេប្រពន្ធខ្ញុំមានផ្ទៃពោះ3នាក់ហើយលោកគ្រូមកចាប់ជាតិជាមួយគ្រូសាខ្ញុំទៅបានហើយខ្ញុំចង់កើតកូនស្រីកើតកូនប្រាប់បងចាំកើតកូនស្រីចាំខ្លួនឯងទៅអូទិញយាភីធីអូហានផៃយីតោមកជីមេហ៊ីស៊ីលហនហនកំជីTin ya song yan yi Min hing dik ye sam sang si ti sing ti yi Sai yi si si san sao sip sao ti u ti Dan yeok sang ni ding phong